都看了是吧？đầy đá
វាទៅទឹកនេះនេះគឺដោផើងដោផើងផ្កាដោជិះបានសម្រាប់ថែមដីផើងដោថាផើងផ្កានៅក្នុងកត់ញោមដាក់វាជន់ទៅទៀតនេះដែរជន់ទៅប្រហាប់វាអាប់ស្មារមើលដីស្មារទីបាទទីប្រហាប់ខាងហ្នឹងគេដល់នោះអានោះនឹងអានោះស្មារទៅហ្នឹងជន់ប្រហាប់នេះរើសអាចកាយនេះឡើងអាចកាយសងនេះរើសដាក់អស់អឺជាប់បានទីទីនេះទីនៅក្នុងនោះទៅប្រហាក់ចុះនៅស្មៅគេបានស្មៅវាហ្នឹងមិនមានចាញ់ទេវាចំកាននោះទៀតទេបាទហ្នឹងហើយប្រហាក់នៅជាន់ហ្នឹងបានបានណាចប់ទីគឺជាកម្មវិធីកិច្ចកម្មពោកិច្ចកម្មរៀងគាត់ចូលហៅការបងដល់ធៀងផងហើយទេតាមការ